ទម្លាប់មិនគោរពវិន័យវិន័យគឺជាក្រឹតក្រមច្បាប់គោលការណ៍បទបញ្ញត្តិដែលដាក់មកដើម្បីឲ្យយើងដើរបានត្រឹមត្រូវធ្វើបានត្រឹមត្រូវធ្វើបានទៀងទាត់មនុស្សដែលអត់មានវិន័យតែងតែរហិចរហាច់ល្ហល្ហេវមិនប្រកាន់ភ្ជាប់ពេលវេលាថាធ្វើអ្វីមួយឲ្យទៀងទាត់មិនប្រកាន់ពេលវេលាថាក្រោកថាហូបថាដេកឲ្យបានទៀងទាត់គឺធ្វើតាមតែចិត្តធ្វើតាមចិត្តចង់ធ្វើតាមចិត្តចាកធ្វើតាមចិត្តទំនើងធ្វើតាមកលៈទេសៈធ្វើតាមពេលវេលាធ្វើតាមភាពទន់ជ្រាយធ្វើតាមភាពខ្ជិលច្រអូសធ្វើតាមភាពទំរុនដែលទាំងអស់ហ្នឹងវាគឺជាគ្រឿងមកកំចាត់កំចាយមកស៊ីបំផ្លាញមកចឹកឲ្យធ្លុះធ្លាយនៅទ្រព្យសម្បត្តិពីក្នុងខ្លួនយើងយើងសាកគិតមើលបើយើងមានផ្ទះមួយធំដែលមានទ្រព្យសម្បត្តិនៅពេញហ្នឹងទាំងអស់មានទាំងក្របពូជមានទាំងមាសមានទាំងលុយហើយយើងប្រឡែងសັດកដោកលាតកដោបកឌីបកឌីនឹងសັດជាច្រើននៅក្នុងហ្នឹងថាតើទ្រព្យសម្បត្តិរបស់យើងហ្នឹងអាចគង់វង្សទេវាច្បាស់ជាចឹកស៊ីវាច្បាស់ជាកកាយវាច្បាស់ជាបំផ្លាញវាច្បាស់ជាហែកចោលវាច្បាស់ជាខំឲ្យខ្ទេចខ្ទីអស់ជាមិនខានយ៉ាងណាមិញការដែលយើងរស់នៅដោយគ្មានវិន័យប្រៀបដូចជាយើងចិញ្ចឹមសត្វទាំងអស់ហ្នឹងនៅក្នុងខ្លួនយើងអញ្ចឹងវាធ្វើឲ្យអ្វីៗទាំងអស់ត្រូវបានរលត់រលាយចាត់ចាយវាធ្វើឲ្យទ្រព្យសម្បត្តិរបស់យើងត្រូវបានរលត់រលាយចាត់ចាយវាធ្វើឲ្យសមត្ថភាពរបស់យើងត្រូវបានរលេចរលត់រលាយចាត់ចាយវាធ្វើឲ្យតម្លៃរបស់យើងត្រូវបានរលត់រលាយចាត់ចាយវាក៏ធ្វើឲ្យសមត្ថភាពរបស់យើងរលត់រលាយអន់ថយដែរនៅពេលដែលយើងអត់មានវិន័យយើងសិក្សារៀនសូត្រក៏មិនមានការខិតខំប្រឹងប្រែងអត់ធ្មត់ក្នុងការសិក្សារៀនសូត្រដែលនាំឲ្យគ្មានសមត្ថភាពគ្មានសមត្ថភាពគ្មានការងារធ្វើគ្មានការងារធ្វើគ្មានប្រភពប្រាក់ចំណូលមួយទៀតអ្នកខ្លះខំប្រឹងរៀនមានសមត្ថភាពហើយប៉ុន្តែដល់ពេលចេញទៅធ្វើការអត់មានវិន័យដល់អត់មានវិន័យបែបហ្នឹងក៏បានសេចក្តីថាគាត់អត់មានសេចក្តីថ្លៃថ្នូរអញ្ចឹងអវិន័យហ្នឹងវាមានសេចក្តីថ្លៃថ្នូរជាងសមត្ថភាពទៅទៀតមនុស្សដែលអត់មានសមត្ថភាពឲ្យតែមានវិន័យគាត់នឹងមានសមត្ថភាពមនុស្សដែលមានសមត្ថភាពហើយបើអត់មានវិន័យទេគាត់នឹងក្លាយទៅជាអ្នកដែលអត់មានសមត្ថភាពវិញពីព្រោះគាត់មិនបានតស៊ូព្យាយាមយ៉ាងទៀងទាត់ក្នុងការអភិវឌ្ឍបង្កើនសមត្ថភាពរបស់គាត់ជាប្រចាំនោះទេហើយសមត្ថភាពរបស់គាត់នឹងមានការធ្លាក់ចុះអន់ថយជាក់ជាមិនខានគ្មានវិន័យគឺមិនអាចទទួលបានភាពជោគជ័យមិនអាចសម្រេចគោលដៅមិនអាចធ្វើឲ្យកើតជាលទ្ធផលធំដុំទេពីព្រោះធ្វើបានបន្តិចក៏ឈប់ចង់ធ្វើក៏ធ្វើចង់សម្រាកក៏សម្រាកចង់ដេកក៏ដេកចង់ដួលក៏ដួលมันមានការសន្សំជាទៀងទាត់ហើយនៅពេលដែលសកម្មភាពរបស់យើងទាំងឡាយណាដែលมันមានការសន្សំជាទៀងទាត់ទេវាមិនអាចបង្កើតបាននៅលទ្ធផលធំដុំបានឡើយយើងក៏អាចនិយាយថាគ្មានវិន័យគឺគ្មានកំណើតមនុស្សដែលគ្មានវិន័យគឺគ្មានកំណើតទេពីព្រោះมันបានប្រកាន់មុំខ្ជាប់ខ្ជួនទៅលើកិច្ចការងារអ្វីមួយដែលខ្លួនចង់ធ្វើมันអាចធ្វើអ្វីមួយដែលខ្លួនចង់សម្រេចនោះទេវិន័យវាកើតឡើងពីទម្លាប់ដែលយើងធ្វើអីមួយទៀងទាត់ទម្លាប់ម្ដងនេះវាធ្វើឲ្យយើងមានវិន័យថ្ងៃនេះយើងធ្វើអីមួយទៀងទាត់ស្អែកឡើងយើងធ្វើអីមួយទៀងទាត់ទៀតខានស្អែកយើងធ្វើអីមួយទៀងទាត់ទៀតថ្ងៃបន្ទាប់យើងធ្វើអីមួយទៀងទាត់ទៀតជាងទម្លាប់ទាំងអស់នោះវាបាក់ទៅជាផ្នត់ទាំងអស់នេះវាកើតទៅជាភាពថ្នឹកបើយើងមានទម្លាប់មិនគោរពវិន័យការមិនគោរពវិន័យក៏វាកើតមកពីការមិនគោរពវិន័យម្ដងបន្ទាប់មកទៀតវាក៏បង្កើតបាននៅស្នាមនៃសកម្មភាពលើកទី2លើកទី3លើកទី4វាបាក់ទៅជាផ្នត់វាទក់คล้ายទៅជាផ្លូវដល់ទូខ្លាចជាផ្លូវមនុស្សស្រួលដើរទៅដល់ស្រួលដើរទៅអញ្ចឹងដើរទៅស្រួលដល់ដើរទៅស្រួលអញ្ចឹងដើរទៅតែផ្លូវហ្នឹងអញ្ចឹងទម្លាប់ហ្នឹងគឺតាអាណាស្រួលវាកើតទៅជាហ្នឹងតាអាណាស្រួលវាបង្កើតទៅជាការធ្វើយ៉ាងខ្ជាប់ខ្ជួនទៅលើការស្រួលហ្នឹងហើយអារឿងខ្ជាប់ខ្ជួនទៅលើការស្រួលហ្នឹងហើយវាធ្វើឲ្យយើងមានសុខភាពមិនល្អអារម្មណ៍មិនល្អប្រាជ្ញាមិនកើនមិនធំហើយมันមានកាយសម្បត្តិល្អសុខភាពល្អស្វាហាប់រហ័សរហួនហើយក៏គ្មានធម្មពលជំរុញពីខាងក្នុងហើយក៏มันអាចធ្វើសកម្មភាពបង្កើតទៅជាលទ្ធផលធំដុំឲ្យជីវិតរបស់យើងនោះទេ